អលកណេនជាទីគោរពនៅរសៀលថ្ងៃច័ន្ទទី26ខែកុម្ភៈឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងអំណរគុណថ្នាក់ដឹកនាំនិងកីឡាករកីឡាការណីដែលបាននាំយកមកនៅជ័យជំនះក្នុងការប្រកួតកីឡាជាលក្ខណៈអន្តរជាតិជុនជីតមិត្តភូមិ សម្ដេចមហាបវរថាបតីហ៊ុនម៉ាណែតនាយោរដ្ឋមន្ត្រីកម្ពុជានៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2024នេះបានថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំกระทรวงអប់រំយុវជននិងកីឡាសហព័ន្ធកីឡាជាតិមន្ត្រីពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ព្រមទាំងគ្រូបង្រឹកកីឡាក៏កីឡាការិនីដែលបាននាំមកនូវជ័យជំនះក្នុងការប្រកួតកីឡាជាលក្ខណៈអន្តរជាតិជំនឿជាតិមិត្តភូមិការថ្លែងអំណរគុណបែបនេះធ្វើឡើងក្នុងឱកាសដែលសម្ដេចថាបតីហ៊ុនម៉ាណែតអញ្ជើញជាអធិបតីក្នុងពិធីប្រកបប្រាក់រំវាន់លទឹកទឹក របស់រាជរដ្ឋាភិបាលជូនជ័យលិខិតមេដាយមាសប្រាក់និងមេដាយសម្ដិទ្ធគ្រូបង្រឹកនិងគ្រូចំណួយពីការប្រកួតកីឡាជ្រើសរើសជើងឯកពិភពលោកជើងឯកអាស៊ីអាគ្នេយ៍ជើងឯកអាស៊ីនឹងការប្រកួតជ្រើសរើសជើងឯកសកលវិទ្យាល័យអាស៊ាន ពិធីប្រគល់ប្រាក់រង្វាន់លើកទឹកចិត្តរបស់រដ្ឋរដ្ឋាភិបាលខាងលើនេះបានរៀបចំធ្វើឡើងនៅឯវិមានសន្តិភាពនារាសីថ្ងៃទី26ខែកុម្ភៈឆ្នាំ2024សម្តេចថាបតីហ៊ុនម៉ាណែតបានថ្លែងយ៉ាងដូចនេះថាថ្មីម្ដងទៀតជាសូមថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំក្រសួងអប់រំយុវជននិងកីឡាសហព័ន្ធកីឡាជាតិមន្ត្រីពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់ព្រមទាំងគ្រូបវឹកកីឡាករកីឡាករនីដែលបានរួមនៅជ័យជម្នះដល់តែចាស់ចាច ក្រុងកាប្រកួតកិលាជាលក្ខណៈអន្តរជាតិជួនជាតិមានទពុំយើងដើម្បីជការលើកទឹកចិត្តដល់គ្រូបង្វឹកកីឡាកោកីឡាករដឹកបង្ហាញការយកចិត្តដាក់របស់រាជរដ្ឋាភិបាលលើវិស័យកីឡាខ្ញុំសូមផ្ដល់នាមនូវប្រាក់រង្វាន់របស់រាជរដ្ឋាភិបាលចំនួន3,199រៀលប្រហែលជា78,000ដុល្លារឧបករណ៍ជួនជ័យល ի ភីមេដាយមេដាយប្រាក់និងមេដាយសម្ពរ ដែលទទួលបានពីការប្រកួតជើងឯកអាស៊ីអាគ្នេយ៍ជើងឯកអាស៊ីជើងឯកពិភពលោកនឹងការប្រកួតកីឡាសកលវិទ្យាល័យអាស៊ីអាគ្នេយ៍គេមើលទី20នៅពេលនេះ ចំណ <Nee> ត <communication> ំណងនេះសម្ដេចថាបតីហ៊ុនម៉ាណែតក៏បានពោរំ្នមនៅប្រាក់រង្វាន់របស់រដ្ឋរដ្ឋាភិបាលចំនួន3199លានរៀលមកប្រគល់ជូនជ័យលិភីមេដាយមេមេដាយប្រាក់និងមេដាយសម្ម្រិតដែលទទួលបានពីការប្រកួតជើងឯកអាស៊ីនេះជើងឯកអាស៊ីជើងឯកពិភពលោកក្នុងការប្រកួតកីឡាសកលវិទ្យាល័យអាស៊ីនេះហ្គេមលើកទី20 សម្ដេចថាបតីហ៊ុនម៉ាណែតបានថ្លែងកោតសរសើរនឹងវាតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនឹងមន្ត្រីរាជការនៃกระทรวงអប់រំយុវជននិងកីឡានិងសហព័ន្ធកីឡាជាតិជាពិសេសគ្រូបង្រៀនកីឡាកោកីឡាករនីដែលបានសហការរួមកម្លាំងគ្នាប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់នឹងការប្តេជ្ញាចិត្តខ្ពស់រហូតទៅបានជ័យជម្នះនឹងសមត្ថភាពលើវិស័យកីឡាកូនចិត្តទីមតនៈជនជាតិមិត្តភូមិជាមួយគ្នានេះសម្ដេចថាបតីហ៊ុនម៉ាណែតបានលើកឡើងថាវិស័យកីឡាដើ ក្នុងវិស័យការទូតនិងតំណែងអន្តរជាតិការចូលរួមក្នុងការប្រកួតកីឡាឆ្លប់បញ្ចាំងដល់ការរឹតចំណងមិត្តភាពសាមគ្គីភាពតំណែងតំណងក្នុងកិច្ចការប្រតិបត្តិការយ៉ាងជិតស្និតរវាងរដ្ឋនិងប្រជាជននៃប្រទេសចូលរួមទាំងអស់គណៈវិធិនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា